ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាសូមបងប្អូនប្រជាពលរដ្ឋខ្មែរគ្រប់លំដាប់ឋានៈអញ្ជើញចូលរួមនៅក្នុងព្រះរាជពិធីទទួលព្រះបបរមសពសម្តេចព្រះរាមនរោត្តមបុប្ផាទេវីដែលដង្ហែចេញពីក្រុងបាងកកឆ្ពោះមកប្រលានយន្តហោះអន្តរជាតិភ្នំពេញនៅល្ងាចនេះបាទប្រិយមិត្តរបស់នឹងលោកប្រកាសជាបានជ្រាបហើយបាទបន្ទាប់ពីសោយទីបង្គត់បាទរបស់បាទសម្តេចនរោត្តមបាទបុប្ផាទេវីបាទនៅពេលថ្មីថ្មីនេះត្រូវបានមហាជនមានការសោកស្ដាយយ៉ាងខ្លាំងបាទនៅក្នុងនាមព្រះអង្គបាទជាអិសរាជជនជាន់ខ្ពស់បាទរបស់រាជរដ្ឋាភិបាលហើយក៏ជាអិសរាជជនជាន់ខ្ពស់បាទហើយក៏ជាបាទទីប្រឹក្សាផ្ទាល់របស់ព្រះមហាក្សត្របាទនៃព្រះរាជាណាចក្រកម្ពុជាហើយព្រះអង្គបានបន្សល់ទុកនូវស្នាមក្រហមយ៉ាងច្រើនបាទជាពិសេសនោះគឺរបាំព្រះរាជទ្រព្យបាទដែលព្រះអង្គបានបាទយករបាំមួយនេះបាទបញ្ចូលនៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកអរូបីបាទមនុស្សរស់ទៀតផងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ប្រជាជនខ្មែរទូទាំងប្រទេសទទួលនៅដំណឹងក្រៀមក្រំជាពន់ពេកដោយសារតែសម្តេចរាជបុត្រីរាមនរោត្តមបុប្ផាទេវីឧត្តមក្រុមប្រឹក្សាបាទផ្ទាល់ព្រះមហាក្សត្រនិងជាសមាជិកក្រុមប្រឹក្សាធម្មនុញ្ញបានយាងសោយទីបង្គត់នៅក្នុងព្រះជន្ម76ព្រះវស្សាបាទឈានចូល77ព្រះវស្សានៃវេលាម៉ោង12នឹង30នាទីថ្ងៃទៅបាទថ្ងៃត្រង់ថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019នៅក្នុងមន្ទីរពេទ្យព្រះរាជាណាចក្រថៃដោយរោគាពីតព្រះបរមសពនឹងត្រូវដង្ហែចេញពីមន្ទីរពេទ្យនៅក្រុងបាងកកប្រទេសថៃនឹងមកដល់ប្រលានយន្តហោះអន្តរជាតិភ្នំពេញនៅវេលាម៉ោង6ល្ងាចដោយព្រះសពនឹងត្រូវតម្កល់ធ្វើបុណ្យទៅតាមប្រពៃណីនឹងព្រះបាននឹងព្រះសាសនានៅក្នុងវត្តបទុមវតីបារាជិទនីភ្នំពេញនៅក្នុងនោះផងដែរក៏មានការសំណុំពរបាជូនដំណឹងដល់ប្រជាពលរដ្ឋខ្មែរគ្រប់លំដាប់ឋានៈបាអញ្ជើញចូលរួមនៅក្នុងបាព្រះរាជពិធីទទួលព្រះបរមសពបាដែលនឹងមកដល់ក្នុងវេលាម៉ោង6ល្ងាចបាថ្ងៃទី19ខែវិច្ឆិកានេះតែម្ដងប្រជាពលរដ្ឋគ្រប់រូបបាទមេត្តាចូលរួមឲ្យបានច្រើនកកកដោយនាំនៅបាទព្រះឆាយាល័ក្ខបាទសម្តេចព្រះរាមនរោត្តមបុប្ផាទេវីបាទបាច់ផ្កាបាទធូបទៀនផ្កាភ្ញីបាទភួងមីលាបាទនិងបាទសម្លៀកបំពាក់កាន់ទុកនិងភ្ជាប់ទៅដោយបាទមកបូកាន់ទុកផងបាទមេតាបាទរស់រានអញ្ជើញចូលរួមបាទទាំងអស់គ្នាដល់មុនម៉ោង5ល្ងាចនេះបាទដូច្នេះបាទល្ងាចនេះគឺជាល្ងាចថ្ងៃទី19បាទសូមបងប្អូនប្រិយមិត្តបាទមេតាទៅចូលរួមបាទដង្ហែនឹងទទួលព្រះបរមសពបាទរបស់បាទព្រះអង្គម្ចាស់ដែលបាទព្រះអង្គទ្រង់យាងសោយទីបង្គត់បាទនៅពេលថ្មីថ្មីនេះហើយបាទប្រជារាស្ត្រគ្រប់រូបពិតជាមានការសោកស្ដាយយ៉ាងខ្លាំងបាទចំពោះព្រះអង្គបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា